មានរដ្ឋការគុំទួលព្រមគុំប្រកបមានវិស័យខាងបាត់បកតត្រង់ចំនួនបានចំនួន59ដងឈ្នះ49ចាញ់10មិនដល់ស្មើពីព្រមគុំហើយប្រជែងទីរបស់គេចំនួន12ដងលោកចំក្រោយជាមួយនឹងកីឡាករថៃលទ្ធផលចាញ់បន្ទូហើយគុំគួរតាមរបៀបអន្តរជាតិសុខដៃវិញព្រមអាចលោកមីសុភីស្ថិតនៅក្លឹបជ័យសែនជ័យខេត្តកំពង់ស្ពឺលោកលោកស្រីនៃកញ្ញាសសូមសាទរឲ្យបានខ្លាំងប្រសើរកលាករកងគុលប្រហមនៃព្រះរាជាណាចក្រកម្ពុជាទុំរីអរិយកលាករកងគុលនេះជំនឿជា21ឆ្នាំកំពុងមាន63ចំនួន54គីឡូក្រាមលើគ្នាគិតលោកគុលបានចំនួន65ដងឈ្នះ50ចាញ់15មិនដល់ស្មើលោកបានទទួលនៅសាយវិញដោយបច្ចេកទេសរបស់គេចំនួន24ដងលោកលោកស្រីនៅកញ្ញាក៏សូមសូមទទួលកលាករបស់គុលធីលោកពីព្រះរាជាណាចក្រថៃហេវ៉ានងស៊ីហៃលឺលោកស្រីនៅកញ្ញាបានបានទទួលស្គាល់ជាដៃគូទស្សនានៅទីផ្ទាល់ទូទាំងតាមគេថាបាននេះគឺជាប្រវត្តិរបស់សម្ដេចដៃសម្បត្តិជាជូរអរគុណបងប្អូន